ទៅស្អីបងប្អូនបាទនេះគឺជា vlog ទៅទីលានអញ្ចឹងណាគឺកំពុងរៀបចំហើយនេះតកលាកហើយម៉ូតូ3គ្រឿងទៀតទៅមុនហើយនេះដែរគឺយើងទៅថត់ក្រោយអូមានលក់បាយលក់អីជួយ support កប់សេរីស្បាយកប់បាទហើយជីឡាននោះនេះជីឡាននេះហីអូនចូលមកច្បល់មក3នាក់នេះអញ្ញាដាច់ចុយមកណាចាំជួបគ្នាតាមផ្លូវទៅទីលានហ្នឹងហើយបងប្អូនមុនយើងត្រូវទៅទីលានហ្នឹងត្រូវចូលទាំងពេជ្រសិនដើម្បីយកបូតយកអីទៅចឹងព្រោះនៅទីលានខ្លាចគេចាប់បូតអស់ទៅយើងក្តៅអញ្ចឹងចូលយកបូតទៅហើយអស់យើងចេញទៅមក OK សួស្តីបងប្អូនបាទញ៉ាំនេះយើងឥឡូវហ្នឹងយើងមកដល់កំពង់ឆ្នាំងអីតិចទៀតហ្នឹងយើងចូលទីលានហើយនេះដែរបាទម៉ូតូបាទមាន2 3អញ្ចឹងណាចង់និយាយចឹងហើយចាំមើលថាទៅដល់កំពង់ឆ្នាំងហ្នឹងមានគេខ្លះគេខ្លះចាំជួបគ្នាឥឡូវហ្នឹងអាការៈអត់ស្រួលបងប្អូនរហូតតែក្អួតមិនអើយសាំហ្មងញ៉ៃកម្មវិធីក្អួតរហូត OK បងប្អូនឥឡូវយើងបានដល់ទីលានហើយឥឡូវកំពុងតម្លាក់ម៉ូតូតម្លាក់អីចឹងណាហើយមួយទៀតកំពុងរៀបចំបាយអីលក់ទៀតអូនិយាយទៅថា business តក យើងដល់ទីលានហើយពងលាក់តោអាអូតោអត់ស្រីលាក់លាក់ហើយមានឡានអីជាច្រើនឡយឡយណាតែគូធ្ងន់ធ្ងន់ហើយកន្លែងស្មងយើងអាមានជីហើយកន្លែងនេះហើយហើយហើយជួយកោមកបានជួយកោមកទេចាលួយតែខ្ញុំយកបានអូអ្វីខ្ញុំផតកាប់បងអត់បងប្អូនឥឡូវវាសិតតែស្លេងអោហ្មងឡើងលឺអត់និយាយអីលឺវាស្ពតបាយបងប្អូននេះបងប្អូនជួយ support ផងនេះអើយមកលក់ទឹកក្រូចលក់បាយស្រូបបាយអីហើយហើយមកជួយទិញទីមកអើយហើយឡើងនិយាយពេកហ្នឹងទៅ ហ្នឹងហើយបងប្អូនបន្ទាប់ពីយើងរៀបចំអីហើយយើងធ្វើការអត់ធូបបាទគឺយើងត្រូវតែអត់ធូបឲ្យបងប្អូនមុនយើងត្រូវទៅណាទៅណីឬយើងបង្កើតកម្មវិធីមួយដើម្បីឲ្យដូនតាអ្នកថែសារទឹកដីហ្នឹងគាត់ជួយថែសារយើងអញ្ចឹងណាពេលយើងត្រែកអីចឹងទៅអាហ្នឹងជាទំនៀមទម្លាប់របស់ខ្មែរយើងយើងធ្វើអញ្ចឹងគឺល្អមែនតើបងប្អូនហើយឥឡូវនេះដែរយើងកំពុងឆែកមើលម៉ូតូមើលអីហ្នឹងពេលខ្លះម៉ូតូខ្លះបងប្អូនកំពុងរៀបតេស្តនៅតែអីវាអត់អីទេតែដល់ពេលឡើងទីលានបាទគឺកប់សេរីតែម្ដងបាទគឺខូចរហូតបងប្អូនហើយដូចខ្ញុំនេះដែរកំពុងធ្វើម៉ូតូបងប្អូនវាតាក់ទងមួយបូស៊ីហើយនឹងសៀបូស៊ីវាកំពុងឆ្លងអញ្ចឹងធ្វើការឆែកមើលលឿនលឿនដោយសារបើយើងអត់ឆែកមើលតាន់ពេលទេបាទដល់ថ្ងៃហ្នឹងគឺចប់រយ concept ហើយឥឡូវនេះវាខូចសៀខូចអីចឹងទៅបងប្អូនហើយថ្ងៃហ្នឹងយើងថតវីដេអូបាក់ច្រើនមែនទែនតែអាម៉ៃហ្នឹងគឺវាហើយវាថាផ្ដាច់ណយអត់កើតទេបងប្អូនគឺលឺរៀងរ៉ាយអញ្ចឹងក្នុងវីដេអូហ្នឹងរៀងលឺស្លេងរៀងរ៉ាយតិចបងប្អូនអើយគឺអត់វារៀងអត់អែមកន្លែងហ្នឹងចឹងណាតែអត់អីសង្ឃឹមបងប្អូនចូលមើលវីដេអូនឹងដល់ចប់ចឹងណាបងប្អូនហើយយើងនឹងបង្ហាញពីសកម្មភាពក្នុងការជិះម៉ូតូ track ជិះអីឲ្យបងប្អូនមើលថាយើង track ទៅវាទទួលបានជ័យលាភីលេខប៉ុន្មានអីចឹងណាបងប្អូនបងប្អូនបន្ទាប់ពីយើងធ្វើការ set up ហើយឃើញមុខខ្ញុំឯងមុខខ្ញុំហ្នឹងឈឺណាបងប្អូនអើខ្ញុំមិនដឹងថាមិនទេឲ្យងើបផឹកឡើងរត់តែក្អួតសាំដល់កហ្មងណាតែអីយើងនៅតែបន្តកម្មវិធីយើងបានម៉ូតូនេះដែរបងប្អូន error ម៉ូតូរបស់ប្រូនុកហើយនិយាយថាសាក់ស៊ីវិញអត់របូតទេរបូតតែញ៉ៃហ្នឹងបងប្អូនឯងមើលវាសក់ខ្សែ13ឡៃចាប់បូមឥឡូវបន្ទាប់ឲ្យយើងចាប់ set up អីហើយអស់ខ្ញុំសាក់ឡើងតេស្តមើលថាវាអែមអត់បើអែមបើអែមអែមហើយបើអត់អែមវាអត់អែមវាមានប៉ុណ្ណឹងគាត់ថាដាក់មួយហ្គាពីរហ្គាវាហោះមួយមើលវាមិនដែរអញ្ចឹងណាចាំមើលបងប្អូនចាំមើលយើងនឹងថតសកម្មភាពបងប្អូនមើលនៅក្នុងកម្មវិធី Track Race នៅកំពង់ឆ្នាំងហ្នឹងបាទឥឡូវយើងទៅមើលទាំងអស់គ្នាមក។ កា ហ្នឹងហើយបងប្អូនឥឡូវបន្ទាប់ពីយើងតេស្តម៉ូតូរួចរាល់ហើយយើងឃើញខ្ញុំរុញមកនេះរុញមកហ្នឹងដោយសារម៉ូតូយើងហ្នឹង tune ECU អត់ត្រូវអញ្ចឹងណាយើងយកមកសេរីថាម៉េចហើយយើងរុញមកនេះយើងរុញមកកន្លែងដាច់ស្រយាលបងប្អូនដោយសារថាបើយើង tune នៅគិនគេទៅវាប៉ះពាល់ដល់គេឬក៏បាក់ជីសាអញ្ចឹងខ្លាចប៉ះគ្នាប៉ះអីអញ្ចឹងយើងរុញឲ្យដាច់ដាច់តម្លៃពីគេមកបងប្អូនហ្នឹងហើយបងប្អូនបន្ទាប់ពីយើងកំពុង check up មើលម៉ូតូវាអត់ទាន់ស្រួលអញ្ចឹងណាម៉ូតូ track យើង85អត់ដឹងមិនវា error នៅទីលាននេះហើយមួយទៀតដែរគឺបាក់ខ្លាំងមែនតើបងប្អូនរឿងម៉ៃវាខូចចំញ៉ៃហ្នឹងហ្មងបងប្អូនអញ្ចឹងពេលនិយាយទៅវាចាប់ទៅលឺណយលឺអីរ៉ែពេញហ្នឹងហ្មងបងប្អូនអញ្ចឹងវីដេអូហ្នឹងពេលបងប្អូនលឺរឿងរ៉ែអីបាទសូមអធ្យាស្រ័យផងចាំមើលថ្ងៃក្រោយទិញម៉ៃថ្មីឲ្យបងប្អូននិយាយស្ដាប់ឲ្យលឺព្រោះរស់អញ្ចឹងណា ឥឡូវនេះដែរគឺម៉ូតូយើង tune អត់ស្រួលទេបងប្អូនចាឥឡូវយើងទៅមើលបងប្អូនយើងជិះចឹងណាហើយនិយាយទៅបាច់តទេទៅមើលគេជិះចឹងហើយមេឃនិយាយថាមេឃស្ដៅឆយមកហើយនិយាយទៅម៉ូតូលើហនមកម៉ូតូស្រុកខ្មែរយើងលេងមានតិចអីមកលហាត់ទូកហើយនិយាយទៅវិស័យហ្នឹងលូតលាស់ខ្លាំងមែនតើហើយតាមានកម្មវិធីយ៉ាងច្រើនចឹងបងប្អូនហើយមើលខាងនោះទៀតអូយជឿមកហើយ កន្លែងខ្ញុំនិយាយអត់សូវលឺបងប្អូនព្រោះខ្ញុំលឺលឺប៉ះលឺអីច្រើនចាតោលយវាលឺហើយខ្ញុំទៅមើលគេប្រហែលវា នេះគឺថាលំផា ក្នុងរយៈពេលនេះដែរបាយខ្ញុំបានដាច់300ប្រអប់ហើយបាទអូដាច់ចុយហើយអូចំណេញបាន5000ឡាយបាទ ហ្នឹងហើយបងប្អូនកន្លែងនេះដែរគឺយើងបានដើរមើលបងប្អូនដើរមើលគេមើលឯងអញ្ចឹងណាបងប្អូនអឺមើលម៉ូតូពួកគាត់ម៉ូតូត្រែគេអញ្ចឹងទៅហើយចេះសួរសុខទុក្ខណាព្រោះអីមកនេះអត់មកបានជុំគ្នាបាទអ្នកខ្លះទៅមុនអ្នកខ្លះទៅក្រោយមកបានជិះឡានជុំគ្នាអញ្ចឹងយើងដើរមើលទៅហើយយើងគ្នាច្រើនណាបងប្អូនច្រើនពេកអញ្ចឹងយើងមើលគ្រាន់គ្នាឯងហ្នឹងប៉ុណ្ណឹងច្រើនដែរហ្នឹងបងប្អូនបងប្អូនផងអ្នកស្គាល់គ្នាផងវាច្រើនដែរដូចម៉ូតូនេះអីហ្នឹងសិតថាម៉ូតូខ្ញុំរៀវឯងបងប្អូនហើយពួកគាត់សេអែមដែរ ហ្នឹងហើយបងប្អូនបន្ទាប់ពីយើងដើរមើលគេមើលឯងហើយបាទនេះសិតតាមម៉ូតូបងប្អូនម៉ូតូអ្នកស្គាល់គ្នាហើយម៉ូតូខ្មែរហ្នឹងគឺលេងកប់កប់សេរីមែនតើបងប្អូនអញ្ចឹងកុំភ្លេចចូលរួមលើកស្ទួយវិស័យហ្នឹងឲ្យបានច្រើនណាបងប្អូនហើយតិចទៀតហ្នឹងខ្ញុំដល់ម៉ោងជិះបងប្អូនហើយវីដេអូយើងគឺអត់មានអីច្រើនទេយើងថតបង្ហាញពីសកម្មភាពចឹងហើយដល់ម៉ោងជិះអីខ្ញុំចឹងណាបងប្អូនហើយយើងទទួលបានដូចជាលេខ3នៅខ្លះ Exciter Open តែលេខ3ហ្នឹងគឺយើងធ្វើបាននាទីល្អបងប្អូនដូចជា7នាទី75វៀតណាម7នាទី3អញ្ចឹងលេខ1លេខ2ហ្នឹងគឺវៀតណាមលេខ3គឺយើងអញ្ចឹងនៅស្រុកខ្មែរគឺមាន Exciter ដែលយើងទទួលបានលេខ3អញ្ចឹងបងប្អូនអំណែហ្នឹងគឺស្រុកគេអញ្ចឹងវាអត់ជាបញ្ហាទេម៉ូតូយើងក៏វាល្អដែរបងប្អូនយើងគិតតែប៉ុណ្្នឹងបើថាយើងធ្វើមិនតិចទៀតគឺហត់តែអែមហ្នឹងទេបងប្អូន។ ។